ចំណេញទិញទៅថ្មីបាទស្អាតណាស់ទៀតទៅនេះ55សេនបងប្អូនណា55សេនស្អាតពីម៉ូទៅតែកាត់បាទបងប្អូនមើលចេញញ៉ាញ់មក55សេនស្អាតខ្លីតែមានន័យក្នុងជីវិតអ្វីដែលតែងតែគិតបងប្រាថ្នាមិនជឿលើនិស័យមិនជឿព្រេងវាសនាតែពេលនេះទើបដឹងថាជាការពិតជីវិតមានន័យព្រោះតែស្រីម្នាក់បងត្រូវជាប់ជុំពាក់ក្តីស្នេហាដ៏ចិត្តមិនរួចព្រមតែដួងកែវនេត្រាអូនជាទេពធីតាក្នុងសូបិនចនឌីជាទំនុកចិត្តរបស់លោកអ្នកនាំចូលនឹងចែកចាយផ្ដាច់មុខដល់ក្រុមហ៊ុន RMA Cambodia